ជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំប៉ាវខ្ញុំមានម្សៅនំប៉ាវ1គីឡូខ្ញុំមានទឹកកន្លះលីត្រខ្ញុំមានមេ baking powder បាទហើយនឹងមេនំប៉័ងបងប្អូនត្រូវយកមេប្រភេទនេះព្រោះមេនំប៉័ងវាមានប្រភេទច្រើនកាលណាបងប្អូនដាក់មេខុសគឺនំនឹងវាអត់ឡើងទេហើយវាស្វិតទៀតនំក្រហមហើយនឹងប្រេងបន្ទាប់មកទៀតខ្ញុំត្រូវការស្ករចំនួន2ខាំសាច់1គីឡូសាច់ជ្រូកចិញ្ច្រាំបងប្អូនចិញ្ច្រាំវាឲ្យម៉ត់ចឹងមកហើយនឹងខ្ទឹមបារាំងនេះខ្ញុំប្រើ3មើមតែបងប្អូនត្រូវតែយកវាទៅកាត់វាជាដុំតូចៗចឹងមកហើយឆាវាឲ្យឆ្អិនឆាវាឲ្យឈ្ងុយហើយចាំទុកវាឲ្យត្រជាក់ចាំយកមកលាយជាមួយនឹងស្នូលបានស្នូលហ្នឹងវាមានរសជាតិឆ្ងាញ់ហើយនឹងមានទឹកខ្យង1ស្លាបព្រាបាយម្រេច1ស្លាបព្រាកាហ្វេស្ករស1ស្លាបព្រាបាយអំបិលកន្លះស្លាបព្រាបាយហើយនឹងផ្សិតត្រចៀកកណ្ដុរខ្ញុំយកវាទៅត្រាំទឹកហើយខ្ញុំចិញ្ច្រាំវាឲ្យតូចចឹងមកនិងប្រេងល្ងកុំភ្លេចប្រេងល្ងឲ្យសោះបងប្អូនពងទាមួយខ្ញុំអត់មានពងទាទេខ្ញុំប្រើពងមាន់ឥឡូវខ្ញុំនឹងចាប់ដើមលាយម្សៅឲ្យបងប្អូនមើលតើលាយយ៉ាងម៉េចដើម្បីឲ្យម្សៅនឹងឡើងល្អហើយធ្វើឲ្យនំឡើងល្អលាយម្សៅខ្ញុំកាត់មេមួយកញ្ចប់មេនេះបងប្អូនត្រូវតែយកទៅដាក់ត្រាំក្នុងទឹកក្តៅអ៊ុនចំនួន5នាទីដើម្បីឲ្យវាឡើងសិនមេបន្ទាប់មកខ្ញុំដាក់ស្ករកន្លះស្លាបព្រាបាយខ្ញុំចាក់ទឹកកូរវាចឹងមកឲ្យវារលាយមេបន្ទាប់មកខ្ញុំចាក់ប្រេង1ស្លាបព្រាបាយចូលរួចហើយយើងទុកវា5នាទីខ្ញុំចាក់ស្ករ200ក្រាមបើបងប្អូនអត់ចង់ផ្អែមបងប្អូនអាចបន្ថយដាក់តែ1ខាំឬ1ខាំកន្លះក៏បានដែរតែខ្ញុំដាក់2ខាំចំនួនម្សៅ1គីឡូហើយនឹងអំបិលបន្តិចហើយនឹងខ្ញុំដាក់មេ baking powder បងប្អូនអាចទៅរកទិញនៅផ្សារទំនើបគេមានលក់បើបងប្អូនអ្នកនៅស្រុកខ្មែរខ្ញុំដាក់1ស្លាបព្រាកាហ្វេចឹងមកនេះមេហើយនេះមេមួយទៀតដែលខ្ញុំធ្វើវាបងប្អូនទៅមើលច្បាស់ទិញកុំឲ្យខុសម៉ាកតែទិញខុសម៉ាកនំវាអត់សហើយវាស្វិតទៀតវាសប់មកចាក់ចូលថែមបន្តិចទៀត
ម្សៅនឹងដៃបន្តិចដើម្បីកុំឲ្យវាជាប់អូឡាលាយវាបានជាម្សៅឡើងចូលគ្នាអញ្ចឹងមកបន្ទាប់មកយើងក្របយកកណាត់ក្របវាហើយទុកក្នុងរយៈពេល1 ម៉ោងកន្លះទៅ2 ម៉ោងនេះខ្ញុំប្រើសាច់បែបនេះបងប្អូនសម្រាប់ធ្វើស្នូលនំប៉ាវបើបងប្អូនចង់ដាក់លាយខ្លាញ់ក៏បានដែរលាយសាច់3ជាន់ក៏បានដែរតែខ្ញុំប្រើសាច់ដុំអញ្ចឹងខ្ញុំអត់បានបង្ហាញពីរបៀបយកទៅកិនទេខ្ញុំភ្លេចប្រាប់បងប្អូនភ្លេចមានពងទាពងមាន់ហើយនិងសាច់ក្រកត្រូវដាក់តាំងពីមុខនេះទៀតឥឡូវខ្ញុំចាក់ខ្ទឹមបារាំងចូលខ្ញុំដាក់សាច់ត្រចៀកកណ្ដាលម្រេចប្រេងល្ងស្ករសពងទាពងមាន់មួយហើយនឹងទឹកប្រេងខ្យងអំបិលចាឥឡូវខ្ញុំលាយស្នូលរួចហើយខ្ញុំយកវាទៅដាក់ក្នុងទូទឹកកកចាំរយៈពេល2 ម៉ោងទៀតចាំយើងជួបគ្នាអូននេះគឺជាម្សៅដែលខ្ញុំបានលាយទុក2 ម៉ោងឥឡូវវាឡើងល្អណាស់យើងចាប់ដើមយកវាមកធ្វើយើងដាក់ម្សៅនៅលើជ្រុញបន្តិចមកបើបងប្អូនអត់មានក៏មិនអីដែរមិនចាំបាច់ទេកាត់ចឹងមកនេះម្សៅដើម្បីកុំឲ្យវាស្ដើងពេកហើយកុំឲ្យវាក្រាស់ពេកបានប៉ុណ្ណឹងមកបន្ទាប់មកយើងដាក់ស្នូលបើបងប្អូនចូលចិត្តស្នូលច្រើនដាក់ច្រើនទៅហើយដាក់ពងទាមួយចំហៀងសាច់ក្រកមួយចំណិតចឹងមកបងប្អូនខ្ចប់វាបងប្អូនទាញវាចឹងមកទាញវាឲ្យចឹងមកបន្ទាប់មកយើងបួចវាចេញរាងចឹងមកហ្នឹងទេបងប្អូនបន្ទាប់មកយើងច្រកกระดาษពីក្រោម
chim chọc bàn nắng rồi hô có tại ông mà sao tới trả lời nôm để trong ban thơ ní mong ổn tôi vô hỏi tôi do bây giờ chậm hơi nông để dạ bê mà phây minute tới anh tôi vô hỏi mong ổn mơ tới là thông lọ của trong nhà mình tên trong hai ai mong ổn múa muối ta sạch sái vì dạng mạch sạch sái vì là không gặt vật cái mong ổn khinh sạch như thế sạch vì là không lo mong bật ngay nha bong ổn sạch thôi nhâm cái bật kia mình không bằng non tiền nè sạch vì vật tếខ្ញុំក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំហើយជួបគ្នានៅវីដេអូលើកក្រោយទៀតជម្រាបលា